លើខ្នងបបតារុក្ខាស្មៅដោះនៅលើមេឃខ្ពស់គឺមានមេឃានៅលើអំណាចខូចកាចនានាសំបីស្ដាច់មារគឺមានច្បាប់កម្មអត់ធន់ធ្ងន់ចិត្តពិតដូចថ្មដាសិលដូចរុក្ខាមហារឹសជាប់ដី មានចិត្តទូលាយដូចនោភាលីព្យាយាមប្រប្រៃបីដូចទឹកហូរយើងមិនមានសិទ្ធជ្រើសរើសកំណើតការជាកូនអ្នកមានប៉ុន្តែយើងមានសិទ្ធជ្រើសរើសធ្វើជាមនុស្សល្អបានជីវិតយើងមិនដូចគេតែជីវិតយើងជាការពិតរបស់យើងមិនខ្លាញ់ខ្លាយ យុត្តិធម៌ត្រឹមត្រូវតាមបរមត្ថមានកាយវេទនាចិត្តនិងពួកធัวដែលប្រពុតព្រះអង្គទ្រង់ត្រាស់ឲ្យដឹងពលគឺជីវិតរបស់យើងនឹងឯងដែលជាអារម្មណ៍នៃព្រះកម្មដ្ឋានសម្រាប់ខ្លួនឯងអប់រំចិត្តចម្រើនបញ្ញាហើយសុបាយចិត្តព្រោះបានរស់នៅជាមួយនឹងការពិតដោយបញ្ញា ចូលមានសេចក្តីសុខជាមួយនឹងការងារដែលយើងពេញចិត្តនិងធ្វើដែលជាការងារប្រាសចាក់ទោសវាមិនមានអ្វីលំបាកទេបើយើងមានសទ្ធានិងពេញចិត្តយើងត្រូវវឹកហាត់ចិត្តរៀនរស់នៅជាមួយនឹងសេចក្តីសុខរបស់ខ្លួនឯងឲ្យបានយូរយូរច្រើនច្រើនកុំបាច់គិតប្រៀបធៀបខ្លួនឯងប្រជែងជាមួយនឹងរបៀបរស់នៅនៃអ្នកដទៃឡើយ គឺយើងរស់នៅតាមរបៀបសុខរបស់យើងទៅបានហើយមកអំពីយើងជឿថាសេចក្តីសុខនៅត្រង់បានជាងអ្វីដែលមានហើយទើបធ្វើឲ្យយើងមិនចេះគ្រប់គ្រាន់អ្នកដែលចេះតែបាននៅអ្វីៗច្រើនច្រើនហើយនោះមិនមែនថាគេបានកំពូលសុខហើយនោះទេព្រោះកំពូលសុខនៅត្រង់ការអស់ទៅនៃតណ្ហា ໄຂນາສະຫວາກົບກ້ອນក្នុងរបស់ដែលមាននោះឯងជាបុគ្គលមិនមានភ័យក្នុងរឿងអ្វីៗទាំងអស់ក្នុងលោកបច្ចុប្បន្នច្រើនដោយសំភារៈការប្រជែងគ្នាក៏មានច្រើនណាស់សេចក្តីត្រូវការក៏ច្រើនអំពើខូខៅក៏ច្រើនមនុស្សយើងសពថ្ងៃរោគតែនិយាយឲ្យត្រូវថា ចង់បានអ្វីឲ្យពិតប្រាកដនោះក៏រោគនិយាយមិនបានដែរសេចក្តីសុខសឹងដោយប្រក្រតីជារបស់រោគបានងាយក៏ត្រឡប់ទៅជារោគបានដោយលំបាកទៅវិញនេះព្រោះមកអំពីការភ្លៀងផ្លាត់របស់មនុស្សយើងពោលគឺមនុស្សយើងមានការប្រងើយកន្តើយដល់ការអប់រំចិត្តមិនឃើញតម្លៃក្នុងការដោះខាត់សម្អាតចិត្តរបស់ខ្លួននឹងឯង យើងចង់ស្រឡាញ់អ្នកណាខ្លាំងប៉ុណ្ណាក៏បានប៉ុន្តែយើងគ្មានសិទ្ធិលើកាយចិត្តនិងជីវិតនៃអ្នកនោះបានឡើយអ្វីៗនៅក្នុងអំណាចនៃការប្រែប្រួលយើងមិនអាចកែប្រែមុខមាត់បានតែយើងអាចញញឹមបានយើងហួងហែងអ្នកដទៃមិនបានតែយើងមានសិទ្ធិគ្រប់គ្រងខ្លួនឯងធ្វើជាមនុស្សល្អសុខស្ងប់ ប្រាសចាកការហួងហែងទៅបានការទទួលខុសត្រូវចំពោះខ្លួនឯងគឺការមិនធ្វើអាក្រក់មិនមែនធ្វើបាបហើយទៅងូតទឹកលាងបាបជាដើមនោះឡើយចំណែកការទទួលខុសត្រូវចំពោះអ្នកដទៃគឺការធ្វើល្អព្រោះសពសត្វខ្លាចទុកចង់បានសុខដូច្នេះត្រូវរៀនឲ្យអភ័យជាប្រចាំ